បាទសួស្តីបងប្អូនថ្ងៃនេះអូនបូរិនរៀនកខរាប់កខមិនទៅយកឥឡូវមកណោះអូនបូរិនមានកខរៀនឥឡូវយកមករៀនហើយកខនេះអូនបូរិនទើបតែញទើបយកមកលក់អឺតាអូនអូនរៀនរបស់អូនមើលចាក់ឲ្យបងប្អូនមើលមើលវ៉ាវចេញមកហើយមើលមានអីខ្លះមានលេខអូរៀបលេខអាហ្នឹងលេខអូនវរិនយកអាលេខឯងរៀបចាំមើលអូនវរិនរៀបត្រូវអត់នេះអូនតន់រៀបទេរៀបអាធំមួយសិនមើលអត់ទេត្រាំផ្សេងមែនមកអាហ្នឹងធ្វើឡានធំអូននេះអូនធំទៀតហើយធ្វើធំតែអានេះធ្វើដាក់អីទៅនេះអីគេអានេះធ្វើទូឡានអូននេះវាទៀតអត់មកអីគេនឹងដាក់ចឹងមករៀបចឹងមកនេះដាក់គេអត់ដាក់គេព្រៃគេអានឹងមានអីគេដាក់គេទេទេតាំងអូព្រៃវាបាទចឹងយកឡាននេះទុកសិនបាទចលានຕົកសិនចង់ម៉ែឡានមានឡាងຕົកទៀតឡានអូនបូរិនរៀបលេខសិនរួចហើយបានយកទំរៀបដាក់ចូលនៅក្នុងក្តារអទំរៀបសិនមើលចាំមើលអូនបូរិនទំរៀបត្រូវអត់បងប្អូនណូឥឡូវពងរៀបហើយចាំមើលគេយកលេខណាទៅរៀបខ្លះដាក់ក្នុងក្តារវាមកទៅអូនដាក់ក្នុងក្តារនេះមកទៅមកដល់វាអាយវាអល់រៀបចូលក្តារហ្មងអត់ឈៀតកូនបើយរៀបចង់យូររៀបចង់ចាញ់គេគេរៀបទាញដាក់ហ្មងទៅនេះដាក់លេខនេះដាក់លេខណាហ៎រើមើលរើលេខនឹងដាក់មើលលេខណាលេខនោះលេខអីលេខនោះលេខអីលេខ0លេខ0ណាលេខ0លេខ0តារៀបសិនចាំរៀបសិនតោះតាមដំណើរកូនឯងតាមដំណើរបូរិនបូរិនរៀបចាំងរួចបានយកដាក់ក្នុងក្តារបងប្អូននេះបងប្អូនចង់ទិញអីមកផ្ទះអូនបូរិនមានលក់អីខាច់បងប្អូនមកខលនោះណានេះផ្ទះអូនបូរិនមានលក់បងប្អូននេះនេះបងប្អូនត្រូវការទិញឲ្យកូនកូនលេងអីនេះតែអូនបូរិនអានេះរៀបអង់គ្លេសអានេះរៀបកខក៏មានដែរស្អស្អាក៏មានលេខក៏មានអញ្ចឹងបងប្អូនចង់ទិញឲ្យកូនរៀបអីមកទិញតែអូនបូរិនមកហើយអូនបូរិនអត់យកកខទេចង់បានលេខ
ឥឡូវនោះកំពុងតម្រៀបហ៎រួចនៅនៅហ៎វិញហ៎វិញហ៎និយាយទៅបានរបស់លេងអញ្ចឹងអត់សូវលេងទូរស័ព្ទទេលេងដែរតែកាត់បន្ថយមិនសូវលេងច្រើនតែអូនបរិញ្ញរៀបលេខអត់ប្រជ្រះទៀតរៀបត្រូវបងប្អូនអត់មានក្បាលចុះក្រោមជើងឡើងលើទេគឺត្រូវទាំងអស់ចេះអានោះក្លាប់វាបានត្រូវលេខ1ហ៎អានឹងត្រូវអញ្ចឹងហើយអានេះអឺចង់បានត្រូវនេះហើយអាយ៉ងពេលកអាថនេះទឹកគ្នាអានេះអូអានោះលេខ15ហើយលេខ15អូគេដឹងនេះណោដាក់លេខ15ត្រូវមួយភ្លុចហើយគេរៀបពីណេះទៅនេះរៀបពីនេះទៅដល់លេខអូអូអូនរៀបចង់ឲ្យហោះរៀបអានេះចង់ដាក់នេះមើលហ៎អានេះដាក់ហ៎ដាក់នេះមើលចង់នេះដាក់នេះនេះឡៃចេះមើលនេះដាក់ចេះមើលហ៎ជាមែនផងទៅហើយហោះមើលអឺដាក់មើលកូនដាក់មើលចង់ខោហើយអឺខំប៉ារៀបខំដាក់មិនកូនដាក់មិនត្រូវអឺដាក់មើលចង់ដាក់មើលចាអត់ត្រូវទេតែអឺអឺចង់បានត្រូវដាក់មើលដាក់ទម្រាបដាក់ចេះមើលនេះឃើញដាក់ចេះហើយចេះហើយនេះអញ្ចឹងហើយអរលេខនឹងដាក់នោះមើលអលេខ14នេះលេខអានេះលេខហ្នឹងលេខប៉ុន្មានលេខ2ណាលេខ2អូដឹងទៀតដឹងលេខប៉ុន្មានអូនលេខប៉ុន្មានអូនលេខ20លេខ20មានលេខអីលេខ2ហើយនឹងលេខ0នេះលេខហ្នឹងលេខកូនឯកានហ្នឹងនេះនឹងនេះលេខ0នេះអឺអានោះលេខប៉ុន្មានលេខ20លេខធូនអើលេខ2ហើយនឹងលេខ0 20អររលេខ20ក្នុងនេះមើលមានទេក្នុងនេះមានទេនេះមើលរើមើលអូនវរិនរើមើលសិននោះចាប់ត្រូវហើយហ៎យកដាក់នៅអូនវរិនថាលេខ20ឃើញទេអូនវរិនទើបរៀបទៅឥឡូវរៀបត្រូវមួយមួយហើយទី1ហ៎អានោះលេខអីលេខ0លេខ0លេខ0ដាក់ត្រង់ណាលេខ1តើលេខអីទៀតលេខ1អឺហ៎ដាក់មើលលេខ1រួចលេខប៉ុន្មានលេខ2លេខ2ហ៎រកលេខ2មើលមានដែរ11រកលេខ2ហ៎រកមើលណាលេខ2ណូអីចេះហ่าលេខ2រួចលេខអីដាក់ចូលហ่า
លេខលេខអីនោះលេខម៉ានប្រាប់បងប្អូនមើលអត់ចាំអត់ដឹងទេអានោះលេខ3លេខ2រួចលេខ3អស់គេរអាតូចនេះអានេះលេខ3ដែរមើលទៅដែរអូខេដូចគ្នាណោះអាមួយតូចអាមួយធំអើលេខ3រួចលេខថូនលេខ4លេខ4ណាលេខ4អអរើលេខធំណាស់អរើមើលលេខ4មានណានេះរើមើលមើលអរើមើលមកជួរហ្នឹងទៅរើជួរលើសិនរើជួរលើរួចរើជួរក្រោមទៅរើមើលពីណេះទៅរើមើលពីណេះទៅឃើញណានេះអអឺអលេខ4ដាក់ណាโอเคណែត្រូវតាមលេខធៀងគេហើយលេខ4រួចលេខ5លេខ5តែបងប្អូនអូលេខ5ប៉ុណ្ណឹងហ៎គេធ្វើដៃប៉ុណ្ណឹងលេខ5លេខ5បងប្អូនអស់រើមើលមកជួចេះរើជួលើរួចអត់ឃើញរើជួក្រោមនេះទៀតរើមើលមើលជួលើសិនមើលជួរក្រោមទៀតមើលឃើញដែរលេខ5នេះអីស្គាល់ឡាតាយកដាក់លេខ5ខាត់ក្តាមដែរតិចអឺយត់ឈូសលេខ1ទៀតលេខ5រួចលេខ5អានោះលេខ9ទេមើលអឺអានោះលេខ6អានេះលេខ9ទេកូនអត់ទេអឺលេខ6ទៅលេខ6និងលេខ9ដូចគ្នាអររើមើលឲ្យបងប្អូនមើលត្រូវដែរអូខេលេខ6ត្រូវហើយដាក់មើលចូលដែរចូលកាលណាដាក់ត្រូវគឺវាចូលដាក់មិនត្រូវគឺអត់ចូលទេអានេះចូលអានោះអីលេខមែនលេខ7លេខ7រួចលេខ83ណាអូលឿនណាស់ឥឡូវរើសលឿនណាស់លេខ83រួចលេខ9អារៀបរួចដាក់មិនដែរអោះនេះលេខ9ឃើញដែរលេខ9និងលេខ6ដូចគ្នាឃើញដែរនេះលេខ9បានថាដាក់ប្រជាគ្នាអឺអាមួយគេកាប់ចង់អោះរើមើលលេខ9នេះលេខ9ណាដាក់កាត់ចូលព្រឹមអូខេនៅអានេះទៀតអឺអានោះលេខម៉ានលេខ9នោះលេខ10ហើយលេខ10មានលេខអីខ្លះលេខ1លេខ10លេខ1និងលេខ0នេះលេខ10លេខ1នេះហ៎ដាក់មើលអូអស់ហើយហ៎ខូចអស់ហើយនោះអូនបុរិនដាក់លេខ10នោះវ៉ាវនេះលេខ10គេហ៎នោះឃើញហើយហ៎យកដាក់លេខ10ខាត់ក្តាមនេះតិចយកឈូសអឺលេខ10រួចលេខ10 11លេខ11មានលេខ1លេខ1 2ដងលេខ1 2ដងអានោះ12ឯងអូអានេះគេ
12. អាអានោះ12 12ដែរណាអូគេដាក់12សិនណាអើ11ធ្វើម៉េច11 11ដាក់1 11លេខ1 2ដងអត់មានលេខ1ដាក់ទៀតអឺឃើញហើយយកដាក់អត់មានលេខ3ទេអើលេខ13មានអីខ្លះមានលេខ1និងលេខ3ហើយរៀបមើលរៀបលេខ11មើលត្រូវអើលេខ13ត្រូវដែររៀបលេខ13មើលអូននេះរៀបអានេះមើលលេខ13នេះមានលេខ1ហើយនឹងលេខបាត់ណាលេខ3អានោះលេខ4នេះ14នេះគេដាក់អានេះអូដាក់នោះសិនណាអាដាក់អីចឹងនោះឃើញហើយអលេខ10អានេះលេខអីលេខអីខ្លះមានលេខអីខ្លះមានលេខអីខ្លះនោះឃើញហ៎ឃើញយកដាក់ម៉ង verb ហោះចិត្តចិត្តពេញហើយនេះបងប្អូនអូនមរិនរៀបចិត្តពេញហើយអលេខលេខនេះលេខម៉ានលេខ10អានេះ15រួច16 16មានលេខ1និងលេខ51ពងតម្រៀបហ៎ត្រូវហើយអូខេហ៎រើមើលមើលនោះអឺដល់ចិត្តអស់ចឹងវាស្រួលរើអស់ចិត្តអស់ចឹងរៀបលឿនហូតលេខ1អាលេខអឺលេខ1ហើយនឹងលេខ7អានឹងលេខ7អ្នកខ្លះគេហៅលេខ7អានេះពណ៌ដូចគ្នាអឺពណ៌ដូចគ្នាហោះមើលមើលណែមានណាណាមើលមើលវ៉ាវឃើញហើយនៅតែ2ផ្អប់ទៀតទេនៅ2នេះបងប្អូននៅ2ទៀតសាច់ដែរសាច់ហើយលេខណាទៀតលេខទូចអើលេខទូចលេខទូចម៉េចលេខ1ហើយនឹងលេខ8លេខ1នឹងលេខ8នេះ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 អូននេះដាក់តាមលេខរៀងវាទៅ17រួច18 17រួចអានេះលេខ1អេរៀបអានេះសិននេះរៀបអានេះសិនអានោះលេខមុនលេខមុនតិចតិចអូឃើញហើយយកដាក់ចុះដាក់ឡានៅមួយទៀតនៅមួយទៀតបាច់បាច់មើលទេអឺនៅមួយទៀត18ហ្នឹងនេះនៅទៅមួយលើកដាក់ទៅចូលហ៎ចង់ទម្រាបហ៎ហ៎ទម្រាបមើលត្រូវដែរហ៎គេដាក់លេខ1ហើយនឹងលេខ8អាហ្នឹងគេហៅលេខ10 8អាអញទីទៀតវ៉ាវត្រូវហើយហត់ទៀតដៃមួយយាយយោអូនមើលទៀតត្រូវហើយនៅមួយទៀតមួយទៀតចាំរៀបមួយទៀតតាຕົកមួយបាយបាយសិនចាប់វីដេអូមួយសិនបាយបាយ